ngay nê tù bre bông kum kyom prakarana atama pheap som rechia nu nyat an nu nyat dam bay lược lang nơ pre thoa mok som dang chai chun dol put tha borasat pre thoa dan nung trâu lược lang mok som dang knong ti nê tam bai pre putta sasna kư som dang om pi manu pro tha nơ knong som kum yung nê manu men chran pro pheap ច្រើន ជាតិ ច្រើន សាស ច្រើន ប្រទេស ប៉ុន្តែ នៅ ក្នុង ព្រះពុទ្ធ សាសនា លោក មិន បាន រាប់ ប្រកាន់ ជន ជាតិ ណា ឬ សាស ណា ទេ រាប់ ប្រភេទ មនុស្ស ទាំង អស់ ចែក មក ជា 5 ប្រភេទ មនុស្ស ដែល មាន 5 ប្រភេទ នោះ លោក ហៅ ថា 1 មនុស្ស សៈ មនុស្ស សោ គឺ មនុស្ស សៈ មនុស្ស សោ ទី 2 គឺ មនុស្ស សេដេរឆានោ ទី 3 គឺ មនុស្ស សពេតតោ ទី 4 គឺ មនុស្ស សនេរយិកោ ទី 5 គឺ មនុស្ស សទេវោ ដែល មាន ន័យ ថា មនុស្ស សៈ មនុស្ស សោ គឺ មនុស្ស ធម្មតា មនុស្ស សាមញ្ញ មនុស្ស សេដេរឆានោ គឺ មនុស្ស ដេរឆាន មនុស្ស សពេតតោ គឺ មនុស្ស ប្រែត មនុស្ស សនេរយិកោ គឺ មនុស្ស នរក មនុស្ស សទេវោ គឺ មនុស្ស ទេវតា ហើយ បើ មនុស្ស កើត នៅ លើ ភព ផែន ដី ដូច គ្នា មិន ក៏ មាន អ្នក ខ្លះ ហៅ ថា មនុស្ស ទេវតា អ្នក ខ្លះ មនុស្ស ប្រែត អ្នក ខ្លះ មនុស្ស នរក ដូច នោះ តើ ហេតុ អី បាន ជា ហៅ អញ្ចឹង សេចក្តី នេះ នៅ ក្នុង ព្រះពុទ្ធ សាសនា បាន ជា លោក ហៅ មនុស្ស មាន សភាព ដូច នោះ ពី ព្រោះ អត្ត ចរិត ការ ប្រព្រឹត្ត ឥរិយាបថ របស់ មនុស្ស ម្នាក់ ម្នាក់ រួម ទាំង សុជីវ ធម៌ និង សីល ធម៌ នៅ ក្នុង ខ្លួន របស់ មនុស្ស ម្នាក់ ម្នាក់ ខុស ៗ គ្នា អត់ ដូច គ្នា ទេ អ្នក ខ្លះ ក៏ មាន ការ ប្រព្រឹត្ត ល្អ អ្នក ខ្លះ ក៏ មាន ការ ប្រព្រឹត្ត អាក្រក់ អ្នក ខ្លះ ជា មនុស្ស ត្រឹម ត្រូវ ចេះ មាន ធម៌ សណ្ដោស ប្រោស មេត្តា អ្នក ខ្លះ ជា មនុស្ស កាច ឬ ស្យា ខូច ខើ ម្លោះ ហើយ ដោយ សារ ទង្វើ សកម្មភាព អត្ត ចរិត ការ ប្រព្រឹត្ត ខុស ៗ គ្នា បែប នេះ ហើយ បាន ជា នៅ ក្នុង ព្រះពុទ្ធ សាសនា ហ្នឹង លោក ហៅ មនុស្ស ហ្នឹង សំដៅ ទៅ លើ ការ ប្រព្រឹត្ត ហើយ ហៅ ទៅ លើ ការ ប្រព្រឹត្ត នេះ ការ របៀប រស់ នៅ ខ្សែ ជីវិត ទៅ អនាគត ទៅ តាម បែប នៃ ការ ប្រព្រឹត្ត រៀងៗ ខ្លួន នោះ មនុស្ស ទី 1 ដែល ហៅ ថា មនុស្ស សៈ មនុស្ស សោ គឺ រូប រាង កាយ ជា មនុស្ស ហើយ ក៏ មាន ធម៌ សម្រាប់ មនុស្ស មាន សិល ធម៌ សម្រាប់ មនុស្ស គោរព ច្បាប់ ស្រុក គោរព ច្បាប់ ប្រទេស មិន ធ្វើ អំពើ អាក្រក់ សិក្សា រៀន សូត្រ មាន ចំណេះ ចេះ ដឹង ខ្លួន ឯង អត្តសុទ្ធិ មក អប់រំ ទូល មាន ព្រាន ប្រដៅ ដឹក នាំ ក្រុម គ្រួសារ បង ប្អូន ញាតិ មិត្ត ភ័ក្រ អមរៈ ខ្លៅ ឲ្យ គេ ចេះ ដឹង ផង ដែរ ឲ្យ គេ បាន បរិសុទ្ធ ហៅ ថា បរិសុទ្ធិ សង្ឃៈ ចេះ សង្គ្រោះ សណ្ដោស ដល់ ភូមិ ផង របង ជាមួយ ប្រជា ជន ដូច គ្នា កតញ្ញូ ជា អ្នក ដឹង នៅ ឧបការៈ គុណ ដែល នរណា បាន ធ្វើ ល្អ ជាមួយ នឹង យើង នេះ ហើយ មនុស្ស ដែល គោរព ច្បាប់ ស្រុក គោរព ច្បាប់ ទេស រស់ នៅ មាន ប្រយោជន៍ ដល់ ខ្លួន ឯង ផង ដល់ ក្រុម គ្រួសារ ផង ដល់ សង្គម ជាតិ ផង សម ជា មនុស្ស រស់ នៅ លើ ភព ផែន ដី នេះ មាន សិល ធម៌ មាន វិចារណ ញាណ ប្លែក ពី ដេរិឆាន ដែល មាន ធម៌ ពេញ លេញ គ្រប់ គ្រាន់ យើង គួរ នឹង ហៅ ថា អញ្ចឹង បាន ហៅ ថា ជា មនុស្ស វា ខុស ពី សត្វ គេ ចេះ គោរព ច្បាប់ គេ មាន សុជីវ ធម៌ មាន សិល ធម៌ ព្រម ទាំង ធ្វើ ល្អ ផង សង្គម ជាតិ ក៏ ត្រូវ ការ ចង់ បាន មនុស្ស ជាតិ ក៏ ត្រូវ ការ ចង់ បាន ក្រុម គ្រួសារ ក៏ គេ ត្រូវ ការ ចង់ បាន មនុស្ស នេះ កើត ឡើង មាន ប្រយោជន៍ ដល់ មនុស្ស ទូ ទៅ ដូច នេះ មនុស្ស បែប នេះ ហើយ ដែល គេ ហៅ ថា មនុស្ស សៈ មនុស្ស សោ រូប រាង កាយ ជា មនុស្ស មាន សិល ធម៌ ជា ពិសេស រក្សា សីល 5 គោរព ច្បាប់ ស្រុក ទេស ជា ដើម នឹង រូប រាង កាយ ជា មនុស្ស កាន់ ធម៌ សម្រាប់ មនុស្ស ការ ប្រព្រឹត្ត ដូច ជា មនុស្ស មនុស្ស បែប នេះ ជួប វាសនា អនាគត ទៅ ក៏ នៅ តែ កើត មក ជា មនុស្ស អញ្ចឹង ដែរ ពី ព្រោះ គេ បាន សាង ដើម ទុន ធន ធាន សម្រាប់ មនុស្ស ហើយ គេ ដាំ ពូជ ឲ្យ កើត មក ជា មនុស្ស ហៅ ថា មនុស្ស សៈ មនុស្ស សោ ទី 2 លោក ហៅ ថា មនុស្ស សដេរិឆាន ណោ
Rup riêng kai chi mà nụ men Kho bánh tay ka phở prit nâng Vì đô chi sát đề rịch chán Sát đề rịch chán Cứ chi sát đề Xâm đau từ lư Nẹ mình đăng côn Mình đăng tô Mình đăng khó Mình đăng trâu Khmien sô chi vật thoa Mình chè cổ rup nẹ đợt tí Hai đôi ca vùng viên Vùng vòn đôi mô hạ Bật băng rì riêng Chi mà nụ đề miên cùng nít kết khlay Hai có chuyện mà nụ đại mình sâu miên ca bị chà ra nà Chè kết chè ảnh nất ở xô Sơn đo xung cụ đo nẹ đồ tây lời Mà nụ sẽ đề chán rụp riêng ca chuyện mà nụ Vâng tay phải bật thoa đôi sát đề chán Xông bay và bôn côn khuôn anh Có quay thư bạp rư cô phải bật ảnh nà cha Rư cô phải bật ẩm phư lửa mô ẩm phư đo lửa mô Hai chi môi miệt đa bay đa Có mình đăng côn mình đăng tô mình đăng khóc mình đăng trời ប្រព្រឹត្តហាក់ដូចជាខ្លួនឯងនឹងជាសត្វដេរិឆានរស់នៅក្នុងសង្គមជាមួយនឹងគេដែរប៉ុន្តែក្នុងចិត្តគ្មានបានសេចក្តីសុខគ្មានបានសេចក្តីស្ងប់មិនបានសោយអារម្មណ៍សប្បាយក្នុងនាមជាមនុស្សទេសោយអារម្មណ៍សប្បាយតាមបែបដូចខ្លួនឯងនឹងជាសត្វដេរិឆានអញ្ចឹងមិនមានសេចក្តីសុខសម្រាប់ខ្លួនឡើយមនុស្សបែបនេះឯងតែងប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងជាពិសេសគឺអំពើរមិលគុណមិនដឹងគុណដោយការមោហៈវង្វេងបិទបាំងមោហៈនេះ
លលទ្ធផលដែលចេញទៅគឺល្បីគេឈ្មោះដូចជាសត្វដេរិឆានដែរហើយអនាគតទៅនឹងបានទៅចាប់កំណើតកើតជាសត្វដេរិឆានវិញពីព្រោះទង្វើនឹងអតចរិតដែលគេកំពុងតែប្រព្រឹត្តនោះបីដូចជាកំពុងតែសាងពូជសម្រាប់ឲ្យកើតទៅជាដេរិឆានឧបមារឿងខ្លីៗខ្លះៗនៅក្នុងព្រះពុទ្ធសាសនាយើងនេះក្នុងរឿងកាលយកណីប្តីប្រពន្ធពីរនាក់ដែលរៀបការហើយមិនមានកូនសោះម្ដាយក្មេងខ្លាចដាច់ពូជក៏ទៅរកស្រីក្មេងមួយទៀតយកមកធ្វើជាប្រពន្ធចង់ឲ្យកូនដើម្បីបានចៅដើម្បីតពូជនៅពេលដែលប្រពន្ធក្រោយនឹងទ្រង់កប្រពន្ធដើមនោះវាមានចិត្តចំណែននឹកឃើញថាបើសិនជាគេមានកូនទ្រព្យសម្បត្តិទាំងអស់នឹងធ្លាក់ទៅលើកណ្ដាប់ដៃគេដូច្នេះការចំណែនឈ្នានេះនឹងកើតឡើងនៅក្នុងសន្តានចិត្តអត់បានគិតពិចារណាចង់រស់ចង់សុខចែកគ្នាចែកសេចក្តីសុខដល់គ្នាដោយមនុស្សឡើយកំណត់បីដូចជាសត្វដេរិឆានក៏នឹងចេញមកសត្វដេរិឆានដូចជាឆ្កែឆ្មាជាដើមដែលតែងតែចំណែនគ្នាដោយសារបានចំណីអាហារមិនស្មើគ្នាអីចឹងទៅឥឡូវនាងនឹងកើតចិត្តចំណែនចង់ឈ្នានេះគេក៏ទៅធ្វើថ្នាំដើម្បីទម្លាក់កឲ្យគេខ្លាចគេនឹងបានទ្រព្យសម្បត្តិទៅលើកូនបើដូច្នោះធ្វើជាល្បិចលួងលោមបោកបញ្ឆោតនាងហើយនាងអូននាងអូនហូបថ្នាំនេះទៅដើម្បីថែរក្សាកថែរក្សាសុខភាពចឹងទៅនាងនោះអត់ដឹងក៏ខំហូបថ្នាំនឹងតាមគេទីបំផុតគឺគេទម្លាក់កខ្លួនឯងព្រមទាំងកើតជាជំងឺឈឺក្រំគ្រារហូតដល់ស្លាប់ទៅនាងដែលមានគំនិតឈ្នាននេះព្យាបាទគុំគួនដោយសេចក្តីច្រណែនកើតឡើងនៅក្នុងខ្លួននោះនាងនឹងឯងបានដាក់ថ្នាំទម្លាក់កឲ្យគេស្លាប់ពីនេះទៅទៅកើតជាសត្វដេរិឆាននៅលើផ្ទះនឹងគឺទៅកើតជាសត្វឆ្មានៅលើផ្ទះនឹងនេះហើយក៏ព្រោះតែទង្វើអាក្រក់រូបរាងកាយជាមនុស្សប្រព្រឹត្តធម៌ដោយដេរិឆានបានខ្លួនឯងអស់អាយុពីមនុស្សទៅក៏ទៅកើតជាដេរិឆានផុតពីសត្វឆ្មានឹងហើយក៏ទៅកើតជាសត្វមរឹកនៅក្នុងព្រៃតទៀតមិនដឹងថានៅពេលរយៈពេលប្រមាណខែប្រមាណឆ្នាំនឹងរួចពីកំណើតនោះក្នុងពុទ្ធសាសនានេះមានរឿងរ៉ាវបែបនេះយ៉ាងច្រើនមនុស្សដែលបានកើតជាមនុស្សហើយប្រព្រឹត្តខ្លួនធ្វើជាមនុស្សដេរិឆានហើយក៏វិលកំណើតទៅកើតជាដេរិឆានវិញយ៉ាងច្រើនមានសិទ្ធិម្នាក់មិនជ្រះថ្លារឿងបុណ្យរឿងកុសលជេរបន្តិចប្រមាថផ្ដាសាដល់អ្នកដទៃកាតទៀនប្រមាថកាតទៀនដល់ចាស់ប្រធាចារដល់អ្នកដទៃរហូតដល់ជេរតេះតំណេះតេះដៀលដល់ប្រពុតទៀតចេះតែជេរប្រពុតមិនជ្រះថ្លានឹងព្រះសង្ឃសមណព្រាហ្មណ៍
ជេរហូតមិនបានធ្វើបុណ្យសន្តានក៏ខ្លួនអស់អាយុពីមនុស្សនេះទៅចោលទ្រព្យសម្បត្តិអស់អាលិញដោយទៅអត់មានជាប់បុណ្យទៅតាមខ្លួនអត់បានមកកើតជាមនុស្សដោយអំពើដែលខ្លួនឯងនឹងប្រព្រឹត្តតែអំពើបាបដូចសត្វដេរិឆានោះក៏ស្លាប់ទៅទៅកើតជាសត្វសំណក់ដែលយើងហៅឲ្យងាយស្ដាប់ទៅថាសត្វឆ្កែនៅក្រោមផ្ទះហ្នឹងហើយក៏នៅតែប្រកាន់ហួងហែងដោយការដឹងជាតិ ជាប់ជានិស័យមកហ្នឹងនឹកថាអញហ្នឹងជាសេដ្ឋីតដែលនៅក្នុងផ្ទះហ្នឹងគាត់និយាយប្រាប់កូនថាអញហ្នឹងជាសេដ្ឋីហ្នឹងអញហ្នឹងជាឪពុកឯងប៉ុន្តែនិយាយក្នុងនាមភាសាជាសត្វឆ្កែកូនវាស្ដាប់អត់បានថ្ងៃមួយប្រពន្ធយាងបានបាតកាត់មុខផ្ទះហ្នឹងឧបនិស័យធ្លាប់សន្សំមកជាបន្តិចផ្ដាសាដល់ព្រះសង្ឃអង្គសាវៈដល់ពុទ្ធដល់អី វានៅជាប់កប់ជ្រៅក្នុងសណ្ដានចិត្តមិនងាយរបេះចេញរួចអីសម្បីតើការជាសត្វឆ្កែក៏នៅតែនាំយកអកុសលនឹងទៅជាមួយឃើញប្រពុតកើតសេចក្តីមិនជ្រះថ្លាឡើងស្ទាក់ផ្លូវព្រះអង្គទៅព្រោះដូចជាការជេរព្រះអង្គអញ្ចឹងថែមទៀតបានប្រពុតជាងអល់ថាណែលោកសេដ្ឋីពីជាតិមុនជេរតថាគត់ខ្លាំងនឹងហើយបានមកកើតជាសត្វឆ្កែហើយឥឡូវមកជេរតថាគត់ទៀតហើយតិចទៅអបិជ័យ ថាអញ្ចឹងសត្វឆ្កែនោះស្ដាប់បានយល់ដឹងក៏ភ្ញាក់ខ្លួនថាអអញពីមុនអញមនុស្សតើឥឡូវអញមកកើតជាសត្វដេរិឆានឆ្កែនោះក៏ខ្លបស្លឹកត្រចៀកខ្លបកន្ទុយរត់គេចចេញពីព្រះអង្គទៅនេះលើកឡើងសបង្ហាញឲ្យឃើញថារូបរាងកាយជាមនុស្សប៉ុន្តែប្រព្រឹត្តដូចសត្វដេរិឆានគេហៅថាមនុស្សដេរិឆានហើយច្រើនតែអនាគតទៅនាំឲ្យទៅកើតជាសត្វដេរិឆានវិញពីព្រោះយើងកំពុងតែសន្សំពិន្ទុសន្សំពូជដេរិឆានតែគ្រប់គ្រាន់យើងអាច
ែលគាត់មិនបានជឿបន់ជឿទៀនទេគាត់កប់កំណប់ទុកដោយសង្ឃឹមថាអញកើតឡើងអញនឹងកាយកំណប់អញទៅអញនឹងធ្វើជាអ្នកមានទៀតអញ្ចឹងគាត់ស្លាប់ទៅដោយសារគ្មានបុណ្យគ្មានកុសលនៅនឹងខ្លួនមានតែអំពើបាបមានតែការប្រកាន់ហួងហែងនឹងនាំឲ្យគាត់ទៅកើតជាពស់ថ្លាន់ដេកនៅលើកំណប់ទ្រពគាត់ហើយកំណប់ទ្រពនឹងគឺនៅក្នុងដបូកនឹងឯងបានជាថ្លាន់នឹងស្លាប់ទៅមនុស្សគេចង់ដឹងគេទៅគាស់ទៅកាយដបូកនឹងមើលឃើញកំណប់ទ្រពមែនធ្វើឲ្យមនុស្សក្នុងសម័យកាលនោះអ្នកណាមិនជឿព្រះពុទ្ធសាសនាគេនាំគ្នាបែរមកជឿឡើងក្រឹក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 ហេតុនេះហើយបានជាព្រះពុទ្ធសាសនាផ្សព្វផ្សាយក្នុងសម័យកាលនោះគេកំពុងតែមានសាសនាដទៃព្រមទាំងលទ្ធិគ្រូ6ផងគេនាំគ្នាបោះបង់លទ្ធិផ្សេងផ្សេងមកកាន់ពុទ្ធសាសនាដែលមានហេតុផលគ្រប់គ្រាន់ល្មមនឹងអាចមនុស្សទទួលយកបានណែហើយក៏គេធ្វើបុណ្យឧទ្ទិសទៅឲ្យថ្លាន់នឹងមានរឿងផ្សេងទៀតមានអ្នកខ្លះស្លាប់ទៅក៏ទៅកើតជាសត្វកណ្ដុរកាយរួមដេកជាមួយកំណប់ទ្រពក៏មានរឿងរ៉ាវសត្វដំរីមួយទៀតដែលបរោះនោះបានឃើញដែរដំរីនឹងស្គមកប្រឹងហើយមាត់ហូរឈាមលាហាគឺដំរីឈរខំគៀមបាឡាស៊ីដល់បាឡានឹងវាមុតមាត់ហូរតែឈាមអញ្ចឹងទៅឆ្ងល់ថាម៉េចក៏វាមិនទៅស៊ីស្លឹកឈើចំណីខ្ចីខ្ចីម៉េចក៏មកស៊ីតែបាឡាឲ្យមុតមាត់អញ្ចឹងយករឿងនឹងទៅសួរព្រះបានព្រះអង្គសម្ដែងប្រាប់ថាមនុស្សនេះកាលពីអតីតមកជាអ្នកជំរះក្តីឲ្យគេប៉ុន្តែមិនបានប្រកាន់យកច្បាប់ជាធំទេមិនបានប្រកាន់យកភាពយុត្តិធម៌ជាធំទេគឺអ្នកណាឲ្យលុយគឺតែងតែឲ្យនៅនឹងឈ្នះម្ល៉ោះហើយលះបង់សិលធម៌លះបង់ក្រិតក្រមច្បាប់ចោលទាំងអស់បានជាមនុស្សនេះប្រព្រឹត្តអំពើខុសឆ្គាំឆ្គងដោយការវង្វេងមិនការវង្វេងនឹងទ្រព្យសម្បត្តិមិនមានការពិចារណាបីដូចជាសត្វដេរឆានដូច្នោះគិតតែធ្វើយ៉ាងណាឲ្យតែឈ្នះឲ្យតែឆ្អែតពោះខ្លួនឯងបានជាមនុស្សនោះស្លាប់អស់អាយុពីមនុស្សនេះទៅបន្សល់ទុកនៅតែភាពគេនិយាយដើមអកុសលគុណវិបត្តិឡើងក្រកគេនិយាយមិនល្អយ៉ាងច្រើនហើយក៏បានទៅចាប់កំណើតក្នុងនរកអស់កាលយូរក៏មកកើតជាប្រេតអស់កាលយូរហើយក៏មិនទាន់អស់បាបកម្មបានមកកើតជាសត្វដេរឆាននេះ
Ất ách xì ấy cao rô bọt lọ, rô bọt chung anh đạt tới với tới chỉ thật đau phù, với tới chỉ cao kì chung ngươi như chàng cho. Thưa ai sát đầm rây nó, hộp ban tại bà la mà một cốt. Chẳng ban chỉ sát đề đề chán đi hộp tại bà la. Nê hai cổ bụ tại ẩm phư, bạp đẹp luôn ban một cao chì mà nụm mà đón, thưa ẩm phư bạp. Hai tà lọc từ vĩnh tư cao chỉ sát đề đề chán rộp rồi, rộp bộ ăn rộp mơn chiệt như chàng tư, mình nghe ban mà nụm vĩnh. Mình đã có phật ẩm phơ đôi chí sát đề chán, đôi chí này, to từ mốc nâng từ cao chí sát đề chán. Bạn chí khăn ông sát sản án, cầm nọt thả, mình đã sát đề chán nào. Tí bây, kia hào tha mình đã sát đề tạo. Mình đã phát, rụp riêng cài chí mình đã mên, có phần đề phật, khuôn nâng đôi chí phát. Phát cứ xâm đau từ lờ, khăn ông tí này cứ xâm đau từ lờ ả ba dị cả sát. Thì bố phát tạm bất nẹ đại xa lập tư. Các cầm nào thầm ấy, mình toàn hào thờ lọ ở cọ tế. Về tạ rưu phát tạ chứ sang sạc rật nâng. Còn tại nẹ xa lập tư các cầm nào thầm ấy. Vẫn tại nơi khôn ông tin ấy, cứ xâm đáy tư lơ ở ba dị cạ sát mà giáng. Đã kì hào thờ phát đá, cứ các láng đào xa ổng bơ bà bà cam rồi bọc luôn. Chứ cầm nào có bạc khát. Bởi dương này dương nơi lơ phô phán đầy dương đi. Cầm nào nâng nơi lơ đầy dương mô dương đá. Vẫn tại mình miên rưu phiền cái. Bất bà gót đâu chỉ mình ưu dương tế chỉ ở tì xa mình là cái đại dương tài hư ở nghề dù là tất thà chỉ cầm nạc bà lân chỉ mình bà lân rút nơi lỡ đầy dù mùa dương đài văn tay bà lân nút bà lân rộng căm mình bàn sau ở rộng chỉ sọc tế chỉ tục lùm bạc đôi xì cất đây xe rây khá liền chẳng bạc phân ông tin ý cứ xâm đáy tên lỡ sạch mà bác đã chạp cầm nạc tên lỡ phục hành đầy dương chỉ cầm nạc bà lân chẳng phải cho rộng tục lùm bạc đăng tập việc kh mình bàn bèl sạ, mình bàn bèl sạ, đà rô ta hôp, mình cổ khá, mình mọt bàn rừng cút một chút, khá tiết tư cổ rông tục lùm bạc, đà lứt tu chiêm cầm rông sạ, sọc mô để mô đòi ẩm nạch căm, xênh xênh. Mình ưu, đại tử cao chỉ prét, đòi ca lốp lùn, trong bàn. Và bật nơi ẩm bơ, hạ đôi chế khôn ai nâng, cổ bông ta khóa. Vì bụ ta ca na lốp lùn trong bàn, khá lăng hạ đôi chế khôn ai ngập bông khóa. Cứ chìa mà nó cầm bông tại đám bụi khóa. Xâm đau nơi khôn ông xung cung, xâm đau lưu mà nó nà, đàn mình chết bài anh chai xịt đầy sọc đo lạc kê ở ruột. Từ lùi, từ chọc, từ plon, chọc, cơ trẹt vô rồi bọc kê, xông bay mà chạc kê, chư mà chạc kê trong bàn đai, kê đua lập ngà cơ, thì lại bị lưu mô tô bọc luôn, nâng plâu thân nô, trâu lan cân, trâu mô tô bia, trâu sản lọc bạch bà cổ thân nạ rộng tốc về tình nha giang nà có ớt khóa lọc xâm khánh kịch giang nà ao y tay bẩm pinh nơi xì kết đây trời ca rộng bọc luôn bàn châu chất chọc châu chất lùi châu chất plon tạch đàm bạch dô kì rộng bọc nạ đổ tây kê tục ảnh tạch tui lùi bạch lùi kênh cập lập khôn trong tà bàn rộng hồ bà cổ lọc bạp ní hạ đô chi mê mình toàn khúc nơi tạch khóa nê hào y chi sinh nhà thà chỉ mà nụp sắp bài tao, chỉ mà nụp bài tao. Cứ bà bật ẩm phơ, ta lùi, ta chọc, ta chong, bàn, lộp, luôn, đang bay tình châm của bè, mùi, đôi, chỉ mình cục, mình cổ ăn sọ. Bàn chỉ lộp nẹ bạch, bò rật tế thà, cổ bè rà bò mà nụ. Cái mùi xí ọt chả ai tế, bần tay mà hai chữ ta rà bò mà nụ cứ không nên lệch đạ. Mà nụ dưỡng, mình mèn trầm trời ca trong bàn tay mà môi chùm ai mà sọc mà sưu xâm ràn mà lụ đam bay sao giả rộm chỉ sọc nông xâm bạc chìa mà nụ này là cứ mà nụ trong bàn lực vì ca bò để phô luôn ai chạy nhẹ đồ tây có mình ổn tiết hay còn nơi tại trong bàn giàng tràn trong bàn rồi hốt đo luôn ai mình bàn chạy rồi bỏ thằng nâng sạp chào từ bình bạc ổn tình hồi nâng anh cứ ca trong bàn đời miền prom đan mình bàn kết vị trí vật robot dương ruộng nơi tập man chín năm tiết dương đường sập trên bị phục phan đầy hơi robot đời dương bàn miền tràn phân na có đói bởi dương mình che bay che dùng lê co sang thua chia sầm vật thịt thol sầm rập mình nuốt chiết sầm rập chia phải giao nơi lơ phan đầy nơi tế tôi bởi dương miền bàn tràn phân na dương sập từ bên bắt băng kê chung một cách để vô bắt ngặt sôn miền bàn bẩn sol na đây ở vây tục sầm rập cùng chiết mà nuốt chiết tục ao kia thật sao tục ao kia lược làng kỳ côn sầm bát con ông pê chấm non cào ấy cứ khmer đây đôi chân này mà nuốt để che bay che co sang che đầm le chui sần đau sần cua đòn nẹt đợt tây giờ nó thế mà nuốt này sập bát bằng chỉ vật tới khi nâng bản sao tục kê chấm một cách để du ruộng nơi sầm rập mà nuốt chiết đang nà na có cái trong bàn đài
ញោមញាតពុទ្ធបរិស័ទទាំងឡាយជីវិតរបស់មនុស្សរស់នៅមិនបានវែងឆ្ងាយយូរទៀតទេក្នុងម្នាក់ម្នាក់លើស100បន្តិចបន្តួចភាគច្រើនមិនបាន100ផងឥឡូវយើងបានបរិភោគបានប្រើប្រាស់អាយុយើងជាងពាក់កណ្ដាលហើយនៅសល់បន្តិចបន្តួចទៀតតែប៉ុណ្ណោះយើងនឹងអាចឈានចូលទៅកាន់សេចក្តីស្លាប់បានជាប្រពុតត្រង់ឲ្យចេះចែករំលែកសេចក្តីសុខដល់អ្នកដទៃចេះគ្រប់ចេះល្មមហើយបើសិនជាយើងរកបានដោយសុចរិតយុត្តិធម៌ត្រឹមត្រូវល្អប្រពៃជាសមាអាជីវៈការចិញ្ចឹមជីវិតនឹងប្រកបដោយធម៌ក៏មិនជាបញ្ហាប៉ុន្តែចង់បានលោភលន់ហើយទៅធ្វើអំពើបាបកម្មមានឆក់កេងកັບបេះយកពីអ្នកដទៃនោះហើយដែលហៅថាកំពុងតែសាងធម៌សម្រាប់ប្រែតមនុស្សរស់នៅក្នុងសង្គមមនុស្សដូចគេដែរប៉ុន្តែទៅក្បែរគេគេប្រយ័ត្នគេខ្លាចថាដូចគេឃើញប្រែតមកក្បែរអញ្ចឹងណាចឹងហើយបានគេហៅថាមនុស្សបែបហ្នឹងរស់នៅក្នុងអារម្មណ៍ក្នុងចិត្តគំនិតហ្នឹងមានការប្រព្រឹត្តដូចជាប្រែតអញ្ចឹងអនាគតទៅមុខតែទៅកើតប្រែតបានគេហៅថាមនុស្សសប៉ែតោមានរឿងរ៉ាវបញ្ជាក់ខ្លះខ្លះមកដែលអាចឲ្យទៅកើតជាប្រែតបានឧបមាដូចយាយពីរនាក់គាត់មកពីរស់ស៊ីចំនួនអញ្ចឹងទៅហើយដល់ពេលមានចៅមានអីមកដើមយកទ្រព្យយករបស់គាត់ទៅគាត់បានមិនបានឲ្យគាត់បោះចូលក្នុងព្រៃទៅហើយដោយការចង់បានទ្រព្យជាងចង់រស់ម្ល៉េះហើយគេក៏សុខចិត្តសម្លាប់គាត់បើយាយមិនចង់រស់គេសម្លាប់ទៅមិនឲ្យទ្រព្យគេពេលនោះឯងអារម្មណ៍គាត់ជាប់ជំពាក់គាត់បានទៅកើតជាប្រែតនៅថែរសាទ្រព្យនោះអាប្រែតថែរសាទ្រព្យនឹងហើយដែលបុរាណតែងនិយាយថាពេលយើងធ្វើសមាធិយើងអីទៅឃើញមានគេយកមាសពេជ្រមកឲ្យដើម្បីសាកចិត្តយើងហ្នឹងជួនកាលជាការនិមិត្តជាការសាកចិត្តរបស់ពួកម្ចាស់មីពេជ្រដែលកើតទៅជាប្រែតហួងហែងថែរសាបុរាណថាបើយើងស្ម័គ្រចិត្តទទួលយកមីពេជ្រហ្នឹងយើងច្រើនតែស្លាប់ទៅកើតជាខ្មោចប្រែតថែរសាមីពេជ្រហ្នឹងវិញទុកឲ្យគេមកកើតជាមនុស្សម្ដងនៅក្នុងសម័យពុទ្ធកាលព្រះអង្គព្រះនិព្វានទៅគេបែងចែកនៅប្រធានទៅក្សត្រទាំង8នគរយុទ្ធកសាងបច្ចេកដីបច្ចុះទុកពេលនោះមានគេអ្នកហែហមប្រធាននឹងឲ្យធ្វើបន់ហោហែ7ថ្ងៃឈប់ធ្វើបន់ម្ដង7ថ្ងៃឈប់ធ្វើបន់ម្ដងយាយម្នាក់ក៏គាត់នាំកូនទៅជាមួយនាំកូនប្រសាទៅធ្វើបន់តាជាប្តីរបស់គាត់មិនជ្រះថ្លាជេរបន្តិចផ្ដាសាខឹងថាធ្វើបន់អីជាមួយនឹងមនុស្សតែស្លាប់ទៅហើយជាឆ្អឹងខ្មោចអញ្ចឹងបានបន់អីធ្វើជាមួយមនុស្សរស់បានមានប្រយោជន៍ហើយគាត់យល់ដូច្នេះទៅមកក្រុមគ្នាគាត់ទៅហើយគេអ្នកធ្វើបន់ទៅមកក្រុមគ្នាគេដល់ទៅស្លាប់រៀងខ្លួនទៅអ្នកធ្វើបន់បានមកកើតជាមនុស្សឲ្យលន់ហើយខ្លះមកកើតជាទេវតាដូចជាយាយនឹងហើយកូនកូនប្រសាកើតជាទេវបុត្រទេវធីតារីឯតានឹងបពួកគាត់ក៏មកកើតជាប្រែតនៅលើដីនឹងថ្ងៃមួយព្រះកាសបៈដែលជាសាវកពុទ្ធយើងកំពុងតែសំដែងធម៌ទេសនាទេវតាក៏ចុះមកស្ដាប់ប្រែតក៏មកក្បែរព្រះកាសបៈលោកចងរិតឲ្យមើលឃើញគ្នាទេវតាឃើញមនុស្សមនុស្សឃើញទេវតាទេវតាឃើញប្រែតនៅពេលនោះហើយបានប្រែតនោះភ្ញាក់ខ្លួនថាអូអញមានសេចក្តីប្រមាថណាស់កើតជាមនុស្សអង្គេដែលប្រព្រឹត្តអំពើអាក្រក់បានមកកើតជាប្រែតឥឡូវប្រពន្ធកូនអញគេបានទៅឋានសួគ៌កើតជាទេវបុត្រទេវធីតាហើយស្ដាយខ្លួនបាក់ពួកគាត់នឹងក៏លូនមកចិត្តជើងព្រះកាសបៈលើកដៃសន្យាថាព្រះអង្គឲ្យខ្ញុំព្រះអង្គរៀងហើយខ្ញុំព្រះអង្គខុសហើយបើសិនជាខ្ញុំព្រះអង្គបានកើតជាមនុស្សខ្ញុំព្រះអង្គលែងប្រមាថការពៀនអ្នកដទៃហើយលែងមើលងាយអ្នកដទៃហើយខ្ញុំព្រះអង្គរៀងហើយនេះប្រពន្ធកូនខ្ញុំព្រះអង្គកើតជាទេវបុត្រទេវតាអស់ខ្ញុំព្រះអង្គនឹងបាក់ពួកមកកើតជាប្រែតខ្ញុំព្រះអង្គរៀងឲ្យតែបានទៅមនុស្សខ្ញុំលែងធ្វើអំពើអាក្រក់នេះហើយគឺជាវិបដិសារីមួយដែលគាត់ស្ដាយប៉ុន្តែអ្វីដែលដឹកនាំគឺការប្រមាថការទៀនព្រមទាំងសេចក្តីលោភលន់និងទ្រព្យសម្បត្តិអីជាដើមដែលធ្វើឲ្យមនុស្សយើងភ្លេចខ្លួនប្រព្រឹត្តដូចជាប្រែតបានទៅកើតជាប្រែតគេហៅថាមនុស្សប៉ែតោជាទី3ទី4គេហៅថាមនុស្សសនិរិយកោគឺមនុស្សនរោរូបរាងកាយជាមនុស្សក៏ប៉ុន្តែប្រព្រឹត្តធម៌ដូចជានរោគឺសំដៅទៅលើមនុស្សណាដែលមានចិត្តខឹងចិត្តខោខៅខ្វះធម៌មេត្តាសន្តោសប្រោសប្រណីប្រទេសដៃដៃប្រទេសជើងជើងប្រទេសវៃវៃកាប់ចាក់ឲ្យតែគេសម្គាល់ថាអញនឹងខ្លាំងអញនឹងប៉ាកែប៉ុន្តែទីបំផុតខ្លួនឯងប្រព្រឹត្តអំពើអាក្រក់គេអ្នកដទៃគេមិនដសើរថាប៉ាកែទេគឺគេស្អប់គេខ្លាចដូចជាគេខ្លាច
អាសេរពឹសឬក៏គេខ្លាចលាមកអញ្ចឹងគេមិនចង់ដើរក្បែរប៉ុន្តែខ្លួនចង់ឲ្យគេគោរពថាខ្លួនប៉ាកែខ្លួនក្រនបើមិនគិតយកប៉ាកែយកធွာក្រនបើមិនដាក់ខ្លួនទេបែរទៅជាយកធွာអាក្រក់មកដាក់ខ្លួនដូច្នេះហើយមនុស្សបែបនេះច្រើនតែមានទោសៈខឹងនៅនឹងខ្លួនដែលទោសៈហ្នឹងអូសទាញឲ្យទៅកើតក្នុងនរកពីព្រោះទោសៈហ្នឹងគឺជាកម្លាំងនៃក្តីក្តៅក្រហាយចេញមកជាការបទុសរាយហើយមនុស្សតែខឹងមួម៉ៅមានមុខក្ហមនេះជាសញ្ញាដូចជាភ្លើងនរកឡើងមកដុតរូលមនុស្សនេះត្រូវវាយដំត្រូវកាប់ត្រូវចាក់មិនស្គាល់ឪពុកមិនស្គាល់ម្ដាយមិនស្គាល់បងមិនស្គាល់ប្អូនមិនស្គាល់កូនមិនស្គាល់ចៅដែលប្រព្រឹត្តដូចជាខ្លួនឯងនឹងចិត្តចេះតែក្តៅចេះតែក្រហាយមិនបានទទួលអារម្មណ៍ជាសុខជាស្ងប់ទេដោយកំពុងតែឆេះនៅក្នុងនរកអញ្ចឹងព្រោះតែក្តៅខ្លាំងណាស់ហ៊ានវាយហ៊ានកាប់ដុតផ្ទះរហូតដល់ហ៊ានទាំងសម្លាប់ខ្លួនឯងទៀតក៏សឹងតែមានការបទុសរាយបែបនេះហើយដែលហៅថាជាមនុស្សដែលមានលក្ខណៈចរិតមួយទោសៈនៅនឹងខ្លួនច្រើនជាមនុស្សប្រព្រឹត្តអំពើអាក្រក់ប្រព្រឹត្តអំពើក្តៅក្រហាយដូចជាសត្វប្រែតសត្វនរកអញ្ចឹងអនាគតទៅនឹងទៅនរកជាក់ស្ដែងដូចអាចិតសត្រូវដោយទៅសែបគប់នឹងទេវទត្តហ៊ានប្រព្រឹត្តអំពើអាក្រក់ខុសឆ្គាំឆ្គងយកប្របីដាខ្លួនឯងទៅដាក់ក្នុងគប់ងងឹតហើយទៅសម្លាប់ប្របីដាខ្លួនឯងដើម្បីទ្រព្យសម្បត្តិដើម្បីឡើងយសឡើងស័ក្តិទីបំផុតនៃអំពើនោះខ្លួនឯងនឹងស្លាប់ទៅរងទុក្ខរងទោសនៅក្នុងនរកនេះដោយសារតែទង្វើអាក្រក់ប្រព្រឹត្តមិនស្គាល់គុណទោសខុសត្រូវដូចជាមិត្តវិន្ទកៈធ្វើបាបឪពុកធ្វើបាបម្ដាយទីបំផុតខ្លួនឯងក៏ទៅកើតក្នុងនរកនេះដែរដូច្នេះមនុស្សបែបនេះគេហៅថាមនុស្សនិរយិកោរូបរាងកាយជាមនុស្សក៏ប៉ុន្តែតទៅមុខនឹងទៅកើតជានរកពីព្រោះប្រព្រឹត្តខុសដូចនរកឯមនុស្សចុងក្រោយមនុស្សទី5នេះគឺមនុស្សដែលជាទេវតាហៅថាមនុស្សសពែតោរូបរាងកាយជាមនុស្សក៏ប៉ុន្តែប្រព្រឹត្តធម៌ដូចជាទេវតាមានធម៌សណ្ដោសមានធម៌សង្គ្រោះសទ្ធាសីលៈចក្យបញ្ញាមានទធាចេះធ្វើបុណ្យសន្តានហើយមានបញ្ញាមានការចក្យលះបង់បានទ្រព្យសម្បត្តិហើយចេះបែងចែកនៅសេចក្ដីសុខកសាងដូចជាកុដដូចជាសាលាថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យចែកទានដល់អ្នកក្រីក្រកំសត់ទុរគតឲ្យគេរស់នៅក្នុងសង្គមនឹងឯងបានប្រយោជន៍ប្រើប្រាស់ពីខ្លួនបងប្អូនកូនចៅក៏ស្រឡាញ់ក៏ចូលចិត្តក៏អាណិតក៏អាសូរមនុស្សនេះមានចរិយាធម៌មានមេត្តាមានសីល5ប្រចាំនៅក្នុងខ្លួនរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តអាណិតអ្នកដទៃដូចជាទេវតាមនុស្សបែបនេះហើយការប្រព្រឹត្តទទួលអារម្មណ៍ជាសុខដូចទេវតាអនាគតទៅក៏នឹងបានទៅបង្កើតក្នុងឋានសួគ៌ជាទេវតាទេវបុត្រចឹងដែរបានលោកហៅថាមនុស្សទេវោគឺជាមនុស្សទី5គឺជាមនុស្សរូបរាងកាយជាមនុស្សប៉ុន្តែប្រព្រឹត្តធម៌ដូចទេវតាគឺជាមនុស្សទេវតាសាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយមនុស្សនៅក្នុងសង្គមនេះមាន5ប្រភេទដោយការរៀបរាប់ដូចនេះឯងហើយបើសិនជាយើងស្ដាប់បានពិចារណាថាតើយើងចង់ធ្វើជាមនុស្សបែបណាជាការពិតណាស់បើមិនបានជាមនុស្សសតិវោទេក៏សូមបានជាមនុស្សសមនុស្សសោរូបរាងកាយជាមនុស្សមានទឹកចិត្តល្អសម្រាប់មនុស្សទើបបាននៅសេចក្តីសុខចម្រើនដល់ខ្លួនផងដល់ក្រុមគ្រួសារផងដល់សង្គមជាតិផងអាស្រ័យហេតុនេះហើយទូនីតិកិច្ចការរបស់ព្រះពុទ្ធសាសនាអប់រំមនុស្សឲ្យចេះមានធម៌សន្តោសស្រឡាញ់និងការយោគយល់គ្នាព្រមទាំងកសាងជាប្រយោជន៍សម្រាប់មនុស្សជាតិទូទៅសូមឲ្យជនជាតិខ្មែរយើងទាំងអស់គ្នាទាំងប្រសង់ទាំងកុហកមានការសហការគ្នាព្រមព្រៀងប្រព្រឹត្តសុចរិតកាន់យកធម៌ព្រះពុទ្ធដើម្បីនាំមាគាប្រទេសកម្ពុជាឲ្យបានសុខសន្តិភាពតរៀងទៅទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពសូមថ្វាយពពរប្រគិនពរដល់សម្តេចព្រះសង្ឃនាយកសូមថ្វាយពពរដល់សម្តេចព្រះបរមនាថសីហមុនីសូមជូនពរជូនជ័យដល់សម្តេចទ្រង់ឯកឧត្តមលោកជំទាវប្រមុខថ្នាក់ដឹកនាំជាតិនិងមន្ត្រីរាជការគ្រប់ក្រសួងគ្រប់ស្ថាប័នទាំងអស់និងពុទ្ធបរិស័ទទូទៅទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនកាន់កិច្ចការងារអ្វីឲ្យកិច្ចការងារនោះបានសម្រេចជោគជ័យរួមជាមួយនឹងសេចក្តីសុខអាយុវែងតរៀងទៅការថ្លាថ្លែងសម្ដែងបទទេសនាសន្មតថាចប់អេវ៉ាំង